សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ការសម្រាយរឿងរបស់ admin ថ្ងៃនេះ admin មកបន្តសាច់រឿង Pursuit of Jade ភាគទី8និងភាគទី9ជាបន្តទៀតមុននឹងចូលដល់សាច់រឿងរបស់យើងចំពោះប្រិយមិត្តដែលអត់បានជួយ subscribe channel របស់ admin សូមជួយ subscribe ឲ្យ admin ម្នាក់មួយផងតើអ្នកទាំងអស់គ្នាកុំឲ្យខាតពេលវេលាយូរមកបន្តតាមដានសាច់រឿងជាមួយ admin តែម្ដងទៅក្រោយពេលដែលយើងចង់បានទៅដល់ផ្ទះសម្រាប់ឲ្យកងសុនក៏សង្កេតមើលក្នុងផ្ទះនោះបន្តិចទៅលោកពូចៅនឹងបានអញ្ជើញឲ្យគេនឹងអង្គុយផឹកតែទើបគេសួរទៅកាន់លោកពូចៅអំពីរឿងដែលលោកពូចៅនឹងព្យាបាលតួប្រុសដែលជាមនុស្សដំបូងអីចឹងណាលោកពូចៅគាត់រៀងអញបន្តិចដោយសារតែគាត់នឹងធ្លាប់តែព្យាបាលសត្វគាត់និយាយថាគាត់មិនអាចបើកភ្នែកមើលគេស្លាប់បាននោះឡើយហើយគាត់ក៏មិនបានធ្វើអីធំដុំនោះដែរវាគឺជាសំណាងទៅវិញទេដែលគាត់មានជីវិតបែបនេះទើបកងសុនចង់គោរពអរគុណគាត់ក្នុងការជួយជីវិតរបស់តួប្រុសលោកពូចៅមិនហ៊ានទទួលយកការគោរពមួយនេះទេដោយសារតែយានចឹងនឹងត្រូវបានជួយសង្គ្រោះដោយក្មួយស្រីរបស់ខ្លួនបើមិនដូច្នេះទេគេក៏មិនបានជួបគ្នារៀបការជាមួយគ្នានោះដែរត្បូងកងសុនគេអត់ទាន់ចាប់ពេលក៏បញ្ចេញស្នាមញញឹមដ៏រីករាយក្រោយមកទឹកមុខរបស់គេនឹងក៏ភ្ញាក់ផ្អើលបន្តិចលើតែតួប្រុសរៀបការក៏បានសួរបញ្ជាក់ទៅកាន់លោកពូចៅឆាំងនេះក៏បាននិយាយបន្ថែមថាគាត់បានរៀបការចូលមកក្នុងផ្ទះរបស់ខ្លួនដែលធ្វើឲ្យកងសុននឹងគេកាន់តែភ្ញាក់ផ្អើលទីរ៉ៃស្ទើរតែមិនជឿថានៅលើពិភពលោកមួយនេះហើយអ្នកណាគេខ្លាចហានខ្លាំងម្លេះដែលរៀបការជាមួយគាត់ព្រោះសំបីអធិរាជក៏មិនហ៊ាននិយាយអំពីរឿងមួយនេះដែរក្រោយមកលោកពូចៅក៏បាននិយាយអំឡុងពេលដែលយានចឹងសម្លាក់លើក្រែដើម្បីព្យាបាលរបួសឆាំងយានឹងបានកាប់ជ្រូកយកប្រាក់មកទិញថ្នាំព្យាបាលឲ្យគេលើបែបនេះកងសុនគេភ្ញាក់ផ្អើលឡើងឆ្លក់ទឹកតែម្ដងទើបសួរបញ្ជាក់ទៅកាន់លោកពូចៅអំពីមុខរបររបស់តួស្រីថាជាអ្នកកាប់សាច់មែនទេទើបឆាំងនេះនឹងគេបានអួតទៅសារអំពីបងស្រីរបស់ខ្លួនថានាងនឹងវាជ្រូកតាមម្ដាយធ្វើឲ្យវានឹងសន្លប់បាត់ឈឹងដែលធ្វើឲ្យកងសុននឹងគេចាប់ដើមនឹកសម័យឃើញថាតួប្រុសនឹងកំពុងតែស្ថិតនៅក្នុងកំណាប់ដៃរបស់មនុស្សស្រីអ្នកកាប់ជ្រូកដែលមានមៀតធំធាត់ហើយគម្រាមទៅកាន់គេដើម្បីឲ្យគេនឹងខ្លាចទៅជាប្តីរបស់ខ្លួនបើមិនដូច្នេះទេគេនឹងត្រូវស្លាប់ដូចជាសត្វជ្រូកមកក្បាលនេះអញ្ចឹងនិយាយរួចចាស់នាងក៏បានវាយជ្រូកមួយនោះឲ្យសន្លប់បាត់ទៅតែតួប្រុសគេសុកចិត្តស្លាប់មិនព្រមជាមួយនឹងមង្គលការមួយនោះទេទើបនារីធាត់ម្នាក់នោះបានលាកំណាប់ដៃដាក់ទៅលើតួប្រុសរបស់យើងតែម្ដងពួកឲ្យកងសុនដែលជាអ្នកសម័យអំពីរឿងនេះគេឡើងកញ្ញែងខ្លួនអាណិតទៅកាន់តួប្រុសយ៉ាងខ្លាំងតែក៏ព្យាយាមនិយាយថាគាត់ធ្វើបែបនេះព្រោះតែចង់សងគុណតែលោកពូចៅបានប្រកែកថាមិនមែនអញ្ចឹងទេស្នេហារបស់ពួកគេពិតជាជ្រាលជ្រៅខ្លាំងណាស់រួចក៏បាននិយាយអំពីរឿងរ៉ាវដែលយានចឹងនឹងតែងតែនៅពីក្រោយក្មួយស្រីរបស់គាត់អំឡុងពេលដែលនាងមានបញ្ហាជាមួយនឹងសងយានក៏ដូចជារឿងដែលលោកពូរបស់គេនឹងមកទាមទារយកផ្ទះរបស់នាងផងដែរចឹងនាងក៏និយាយបន្ថែមពីរបួសដៃបងស្រីរបស់នាងដែលមិនចង់លាបប្រេងល្ហុងធ្វើឲ្យបងថ្លៃរបស់នាងអត់សប្បាយចិត្តនោះទេទើបទាញប្រេងមួយនោះមកលាបនៅមុខនាងតែម្ដងតាមការរៀបរាប់របស់អ្នកទាំងពីរមើលទៅពួកគេនឹងដូចជាត្រូវគ្នាណាស់អញ្ចឹងទើបសងយាននឹងសួរទៅកាន់លោកពូចៅតែម្ដងទៅថាយានចឹងនឹងមានខូចខួរក្បាលអីអត់លោកពូចៅក៏បញ្ញាបដិសេធថាគេមិនបានខូចខួរក្បាលអីនោះទេនៅពេលដែលគេជាសះស្បើយគេនៅតែជួយលក់ក្មួយស្រីរបស់គាត់រហូតដល់អស់ទៀតផងដែលធ្វើឲ្យកងសុនគេបើកភ្នែកធំមកសម័យទៀតហើយថាយានចឹងបានឈើលក់សាច់ជ្រូកជាមួយនឹងស្រីកម្មាំហើយស្រីកម្មាំអ្នកនោះកំហឹកគំរាមគាត់ឲ្យជូតញើសឲ្យខ្លួនអីអញ្ចឹងទៅដែលធ្វើឲ្យកងសុនគេភ័យរហូតបែកញើសចោលលោកពូក៏និយាយបន្ថែមពីគុណដែលគេនឹងជួយសង្គ្រោះជីវិតប្តីក្មួយស្រីរបស់គាត់តិចទៀតនាងត្រឡប់មកវិញហើយតាមចរិតស្មោះត្រង់របស់នាងច្បាស់ជាតបស្នងជាមួយនឹងសេចក្តីសប្បុរសរបស់គេជាមិនខានក៏នៅលើប៉ុណ្ណេះកងសុនគេចាប់ផ្ដើមសម័យដល់សម្លេងរបស់នាងបង្ហាញអនុភាពខ្លាំងក្លាយកជ្រូកនឹងមកសងគុណគេផិតភ័យរហូតដល់ភ្លឹកស្មារតីទើបអ្នកទាំងពីរនឹងគោះតុកដាក់ឲ្យគេនឹងភ្ញាក់មកវិញដែលសួរតែក្តីបារម្ភថាគេនឹងកើតអីមែនអត់កងសុនគេបញ្ញានិយាយថាគ្មានអ្វីនោះទេភ្លាមនោះសាប់តែសម្លេងរបស់តួស្រីនឹងស្រែកហើយយានចឹងពីចម្ងាយលោកពេលដែលកងសុនបានឃើញសម្រស់របស់នាងហើយគេឡើងភ្លឹកតែម្ដងអ្នកមេចៅក៏បានណែនាំលោកកងសុននឹងទៅកាន់តួស្រីថានេះគឺជាអ្នកដែលគាត់នឹងនិយាយតាមផ្លូវបាញ់មិញនេះឯងរួចលោកកងសុននឹងក៏បានហុចវិជ្ជបញ្ជាទៅឲ្យលោកពូចៅថាថ្នាំទាំងអស់នេះអាចធ្វើឲ្យយានចឹងនឹងជាសះស្បើយបានទៅប្តីប្រពន្ធអ្នកទាំងពីរនឹងបញ្ញាទៅផ្សារដើម្បីទិញវាភ្លាមបន្ទាប់ពីតួស្រីបានអរគុណទៅកាន់លោកកូនសុនរួចនាងក៏បានទៅមើលប្តីរបស់ខ្លួនឃើញថាគេដេកនៅលើក្រែស្ងៀមបែបនេះហើយនាងពិតជាបារម្ភយ៉ាងខ្លាំងទើបកងសុននឹងនិយាយទៅកាន់នាងកុំឲ្យបារម្ភទៀតអីគេគ្រាន់តែលេបថ្នាំឲ្យដេកលក់ប៉ុណ្ណោះតិចទៀតដែរគេក្រោកឡើងវិញហើយទើបតួស្រីនឹងបបួលឲ្យគេអង្គុយដោយសួរអំពីទំនាក់ទំនងរបស់អ្នកទាំងពីរថាគេនឹងគឺជាមេរបស់យានចឹងមែនទេកងសុននឹងបញ្ញាប់ឆ្លើយថាមិនមែននោះទេហើយនៅលើលោកនេះក៏គ្មានអ្នកណាម្នាក់ហ៊ានធ្វើជាម្ចាស់របស់គាត់ដែរទើបតួស្រីសួរបន្ថែមចឹងមានតែគេនឹងគឺជាមិត្តភក្តិរបស់យានចឹងទើបកងសុននឹងគេឆ្លើយទាំងអង្គចិត្តថាដំបងគេគិតអញ្ចឹងដែរប៉ុន្តែពេលនេះគេដូចជាស្ទាក់ស្ទើរដោយសារតែតួប្រុសនឹងអត់បានប្រាប់រឿងសំខាន់ដូចជារឿងរៀបការឲ្យតែគេដឹងអីអញ្ចឹងណាតួស្រីលើបែបនេះហើយបញ្ញាបកស្រាយថាវាមិនមែនជាកំហុសរបស់គាត់ទាំងស្រុងនោះទេគឺមកពីនាងដែលសុំវល់គាត់ឲ្យធ្វើជាប្តីរបស់ខ្លួនដល់លើបែបនេះកងសុនគេភ្ញាក់ផ្អើលខ្លាំងមែនតែគ្រាន់តែនាងសុំវល់គេឲ្យរៀបការជាមួយគេសັບតែរៀបការជាមួយនោះវាមានន័យថាស្ត្រីទាំងអស់ដែលនៅក្នុងរាជធានីតាមស្រឡាញ់តួប្រុសគេចាញ់នាងត្រង់ថាមិនទាន់បានសារភាពនឹងឯងបន្ទាប់ពីយានចឹងដឹងខ្លួនកងសុនក៏បានឲ្យគេនិយាយរៀបរាប់អំពីហេតុការណ៍ទាំងអស់រហូតឈានដល់ការរៀបការទើបតួប្រុសនឹងចាប់ផ្ដើមនិយាយអំពីការស៊ើបអង្កេតដល់សម្ងាត់ក្នុងករណីនៅជីងជើកាលពី16ឆ្នាំមុនតែពួកគេក៏ត្រូវបានលួចលបឆ្មក់នៅក្នុងទីក្រុងឈុនជើបណ្ដាលឲ្យចំណិតទាំងពីររបស់ខ្លួននឹងត្រូវបានស្លាប់ខណៈពេលដែលកំពុងអង្វែងបានពួកឯគេមានឱកាសវាចេញពីកំណើសាកសពដើម្បីលាក់ខ្លួនបន្តិចក្រោយមកពួកគេក៏បានត្រឡប់មកវិញចាត់ការមនុស្សទាំងអស់ដែលនៅសេសសល់តែរកឃើញគេទៅហើយគេក៏បានប្រើប្រាស់កម្លាំងចុងក្រោយរបស់ខ្លួនសម្រាប់ទៅការម្នាក់នោះតែម្ដងបណ្ដាលឲ្យគេនឹងធ្លាក់ចូលក្នុងទន្លេនាំមកកាន់ទីនេះហើយដួលសន្លប់នៅក្នុងព្រៃទើបនាងនឹងបានជួយសង្គ្រោះគាត់មកកងសុនស្ដាប់ឮហើយគេឆ្ងល់ខ្លាំងមែនទែនថាអ្នកណានឹងចង់សម្លាប់តួប្រុសទៅទើបតួប្រុសនឹងបាននិយាយថាគាត់
អត់ដឹងច្បាស់នោះទេប៉ុន្តែគាត់មានចម្លើយក្នុងចិត្តមួយហើយដបងកុងសុនគេដឹងថាតួប្រុសសម្ដៅទៅលើអ្នកណាក៏បានបង្ហើបថាឲ្យគេនឹងពឹងពាក់លោកពូរបស់ខ្លួនអំពីរឿងនេះទៅប៉ុន្តែតួប្រុសក៏បានសម្លក់គេមិនដាច់ពីភ្នែកនោះឡើយដែលធ្វើឲ្យគេនឹងដឹងយ៉ាងច្បាស់ថាម្នាក់នោះច្បាស់ជាលោកពូរបស់គេនឹងឯងគេអត់ចង់ជឿនោះទេដោយសារតែលោកអូប៉ារ៉ានឹងបានមើលថែតួប្រុសនឹងផ្ដល់គ្រូល្អៗឲ្យគេនឹងតាំងពីក្មេងមកមិនបានជាគាត់នឹងចង់សម្លាប់គេទៅវិញឬមួយក៏វានឹងជាប់តាក់ទងជាមួយនឹងរឿងការពី16ឆ្នាំមុនបន្ទាប់មកជីនចឹងក៏បានយកកញ្ចែនៃក្រុមឃាតកររបស់គ្រួសារវ័យចេញមកក្នុងពេលដែលពួកគេនឹងវាបហាទៅកាន់ក្រុមគ្រួសាររបស់តួស្រីកងសុននេះគេឆ្ងល់ទេឡើយព្រោះឃាតករនៃគ្រួសារវ័យបកាយខ្លាំងណាស់មិនបានជាមានជាប់តាក់ទងជាមួយនឹងគ្រួសារនាងទៅវិញព្រោះមើលទៅគ្រួសាររបស់នាងសាមញ្ញខ្លាំងណាស់មិននឹងស្គាល់លោកអូប៉ារ៉ាធ្វើឲ្យគាត់ខឹងសម្បាទៅតួប្រុសគេក៏មិនដឹងដូចគ្នាប៉ុន្តែអ្វីដែលសំខាន់ក្រុមឃាតករមួយនោះរុករកចូលទៅក្នុងផ្ទះរបស់តួស្រីហាក់បីដូចជាកំពុងតែរកអ្វីម្យ៉ាងចឹងកងសុនស្ដាប់រឿងមួយនេះហើយពិតជារញ៉េរញ៉ៃខ្លាំងមែនទែនមិនដឹងត្រូវរកដំណោះស្រាយបែបណានោះទេតែគេក៏មិនឆ្លៀតទៅសារទៅកាន់តួប្រុសថាគេនឹងបានសង្កេតឃើញរឿងនេះមុនទើបបានជាចូលទៅរស់នៅក្នុងគ្រួសាររបស់តួស្រីអីចឹងណាតែតួប្រុសបែរជានិយាយថាដោយសារតែនាងនឹងទើបនឹងជួយសង្គ្រោះជីវិតរបស់គេពួកឲ្យកងសុនគេពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងតែរឿងជាបន្តក៏បានបង្ហាញអំពីឈឹងនាងកំពុងតែឲ្យចំណីតុនសាយកងសុនឃើញខ្សែចងសាក់របស់នាងមិនរៀបរយបែបនេះក៏បានទៅជួយសម្រួលតែមិនភ្លេចតែសារអំពីឈៀតឆ្លាតវៃរបស់នាងក្នុងការចិញ្ចឹមតុនសាយនិងសត្វមនអីចឹងណាតែពេលគេកលែកមើលត្រង់សត្វមនណាសាប់ឃើញសត្វស្ទែងរបស់តួប្រុសតែធ្វើឲ្យគេនឹងពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងឈឹងនាងក៏បាននិយាយអំពីការដឹងគុណចំពោះលោកសុងដែលជួយសង្គ្រោះបងស្រីនិងបងថ្លៃរបស់គេរួមជាមួយនឹងសត្វស្ទែងមួយនេះក៏បានជួយសង្គ្រោះជីវិតរបស់គេដូចគ្នាចឹងហើយសត្វតុនសាយដែលគេចិញ្ចឹមនេះនៅពេលដែលវាធំឡើងនឹងយកសាច់ទៅឲ្យសត្វស្ទែងស៊ីហើយលើបែបនេះកងសុនគេឡើងចង់ដាច់ផ្កាតែម្ដងក្រោយមកគេក៏សួរឈឹងនេះអំពីរបៀបដែលគេនឹងតបស្នងជាមួយនឹងបងថ្លៃរបស់ខ្លួនទើបឈឹងនេះនឹងបាននិយាយថានៅពេលដែលកូនរបស់អ្នកទាំងពីរកើតមកនាងនឹងបង្រៀនគេឲ្យចេះកាប់ជួយជាមិនខានឡើយកងសុនស្ដាប់ឮហើយគេឡើងកែងមិនដឹងថានិយាយអីបដ យទៅសម្លេងរបស់តួស្រីនឹងហៅពីខាងក្រៅឲ្យនាងជប់លេងទន្សាយដើម្បីលេងបន្លែឲ្យខ្លួនកងសុនគេចង់ធ្វើការខ្លះទៅយកបន្លែមួយនោះមកលេងទោះបីជានាងហាមឃាត់ក៏គេមានហេតុផលសមរម្យនៅក្នុងការធ្វើវាដែរដោយលេងបណ្ដាគេនិយាយបណ្ដាថានឹងធ្វើឲ្យតួប្រុសចម្ពាក់គេនៅក្នុងអាហារមួយពេលនេះដល់ពេលដែលតួប្រុសនឹងត្រឡប់ទៅវិញគេនឹងទាវាជាមិនខាននោះឡើយដល់លើបែបនេះតួស្រីគេឡើងស្លុតតែម្ដងទើបសួរបញ្ជាក់ទៅកាន់កងសុនខ្លាចថានាងនឹងអន់ចិត្តក៏បាននិយាយថាតួប្រុសនឹងមានអំណងប្រាថ្នាមិនទាន់បានសម្រេចទើបគេនឹងត្រូវចាក់ចេញនៅពេលក្រោយទើបតួស្រីនឹកឃើញសម្ដីរបស់យានចឹងធ្លាប់ប្រាប់នាងថានៅពេលដែលគេជាសះស្បើយនឹងចាក់ចេញពីទីនេះធ្វើអារម្មណ៍របស់នាងនឹងកាន់តែសែតលើដើមលុះដល់ពេលយប់កងសុនក៏បានទៅរកយានចឹងដោយសួរអំពីអារម្មណ៍របស់គេថាតើគេនឹងឆ្លាញ់តួស្រីហើយមែនអត់ប៉ុន្តែតួប្រុសគេអត់ចង់និយាយអំពីរឿងមួយនេះឡើយដោយបំរុងនឹងឯងគេចេញទៅហើយទើបកងសុននឹងបំបែករឿងវិញសកម្មភាពក្នុងតឡាការការពីម្សិលមិញប្រសិនបើគេមកមិនទាន់នោះទេយានចឹងច្បាស់ជាកំទេចស្រុកមួយនេះជាមិនខានឡើយហើយរឿងទាំងអស់នេះគឺគេធ្វើដើម្បីនាងមែនទេតួប្រុសគេក៏មិននិយាយវែងឆ្ងាយនោះដែរប៉ុន្តែស្ថានភាពរបស់គេបច្ចុប្បន្នប្រសិនបើហ៊ានឆ្លាញ់អ្នកណាម្នាក់ច្បាស់ជានងគ្រោះមហន្តរាយដល់ពួកគេជាមិនខាននោះឡើយឬក៏សួរបកទៅកាន់កងសុនវិញប្រសិនបើគេជាខ្លួនតែអនុញ្ញាតឲ្យធ្លាក់ចូលក្នុងអន្លង់ស្នេហ៍មួយនេះទេកងសុនគេក៏យល់អំពីអារម្មណ៍មួយនេះដូចគ្នាតែមនុស្សមិនមែនជាអតិទេពវាពិតជាពិបាកគ្រប់គ្រងអារម្មណ៍មួយនេះខ្លាំងណាស់យានចឹងក៏និយាយបង្វែររឿងដេញឲ្យគេនឹងត្រឡប់ទៅវិញលួចសើអំពីចេតនាដែលលពូរបស់គេនឹងមានអំណងសម្រាប់ខ្លួនរួមជាមួយនឹងសកម្មភាពនៃការប្រែប្រួលរបស់សមរភូមិនៃពាក្យពាយ័ព្យផងដែរចំណែកឯគេបន្តនៅទីនេះលេអត្តសញ្ញាណរងចាំការចាក់ចេញព្រោះថាព្រះអង្គម្ចាស់ជីនស៊ីនឹងច្បាស់ជាយើងទៅភាគខាងត្បូងហើយគេប្រកាសខ្លាំងណាស់ថាឧត្តមសេនីយ៍ចាស់ហឹកមិនអាចទប់ទល់បានឡើយកងសុននេះគេដឹងច្បាស់ហើយតែគេនៅតែសួរមិនបានជាយានចឹងនឹងអត់ធ្វើដំណើរជាមួយគេក្នុងថ្ងៃស្អែកតែម្ដងទៅសំណួរមួយនេះក៏ធ្វើឲ្យយានចឹងនឹងពិបាកចិត្តខ្លាំងដូចគ្នាលុះព្រឹកឡើងទូស្រីគេអង្គុយគិតនឹកឃើញសម្ដីរបស់លោកមន្ត្រីវងដែលតឡាការនឹងសម្រេចបិទរឿងក្តីគ្រួសាររបស់នាងធ្វើឲ្យនាងនឹងពិតជាឆ្ងល់យ៉ាងខ្លាំងព្រោះថាអក្រិតជនពិតប្រាកដនឹងអត់ទាន់បានរកឃើញនោះឡើយបែបតែគាត់នឹងបានប្រាប់ថាពួកគេគឺជាក្រុមចោរមកពីបន្ទាយឈិងហ្វឹងក៏នាងអត់ចង់ជឿនោះដែរព្រោះផ្ទះរបស់នាងអត់មានទ្រព្យសម្បត្តិអ្វីធំដុំនោះទេទើបលោកមន្ត្រីវងនឹងដាក់ការសង្ស័យទៅលើឪពុករបស់នាងច្បាស់ជាមានទម្លោះជាមួយនឹងអ្នកដទៃកាលពីមុនបណ្ដាលឲ្យគេនឹងមកតាមរកគ្រួសាររបស់នាងបែបនេះតាមកំណត់របស់គាត់ចង់ឲ្យនាងលក់ជ្រូកលូផ្ទះលូដីដើម្បីគេចខ្លួនមួយរយៈសិនតែនាងពិតជាមិនដឹងថានាំប្អូនស្រីនឹងទៅកន្លែងណានោះទេទើបសួរម្ដាយឪពុករបស់នាងដោយប្រយោជន៍ហើយថានាងនឹងគួរនាំយានចឹងទៅជាមួយអត់ប៉ុន្តែនាងពិតជាមិនចង់ឲ្យគេនឹងធ្លាក់មកក្នុងស្ថានភាពរញ៉េរញ៉ៃបែបនេះឡើយលឹមនោះក៏មានអ្នកភូមិនឹងមកសួរនាងថាតើនាងអង្គុយទីនេះធ្វើអីតែសាច់ញាតិរបស់នាងនឹងមកលេងនៅទេព្រោះគាត់បានឃើញរទេះមួយចាក់ចែកអំពីផ្ទះរបស់នាងពីលោជាងរទេះសេះដែលគ្រួសារសុងនឹងជិះទៅនៅពេលដែលគេផ្លាស់ផ្ទះទៀតតែលើបែបនេះហើយតួស្រីភ្ញាក់ផ្អើលខ្លាំងមែនតែនបញ្ញាបញ្ញារត់ទៅផ្ទះរបស់ខ្លួនសូម្បីតែកន្ត្រកក៏នាងមិនយកទៅដែរលុះពេលទៅដល់ផ្ទះនាងក៏បញ្ញាបញ្ញារត់រកសុងយានគ្រប់ទីកន្លែងតែទោះបីជានាងខំរកយ៉ាងណាក៏មិនឃើញនោះដែរឃើញតែកៅអៅដែលត្រូវបានគេរៀបចំរួចពួកឯនាងនឹងពិតជាសោកស្ដាយយ៉ាងខ្លាំងរំពេចនោះនាងក៏បានកលែកឃើញសម្បត្តិនឹងប្រាក់ដែលនៅលើតុពេលដែលមើលវារួចហើយនាងកាន់តែច្បាស់ថាគេនឹងពិតជាចាក់ចេញទៅជាមិនខាននោះឡើយទឹកភ្នែករបស់នាងក៏ចាប់ផ្ដើមស្រាក់ចុះមួយទំហឹងឆឹងនាងឃើញបែបនេះហើយក៏ចូលទៅចិត្តបងស្រីទើបនាងសួរបញ្ជាក់អំពីការចាក់ចេញរបស់ឆឹងយានដោយគិតថាគេចាក់ចេញនៅពេលនេះហើយល្អហើយកុំឲ្យមានរឿងញ៉ៃញ៉ៃដល់គេអីអញ្ចឹងណាតែនាងក៏ខឹងជាមួយគេយ៉ាងខ្លាំងហើយអ្វីបានជាចេញទៅមិនលានាងមួយម៉ាត់អញ្ចឹងរំពេចនោះចឹងយានក៏បានបង្ហាញខ្លួនដែលធ្វើឲ្យនាងនឹងពិតជាភ្ញាក់ផ្អើលហើយត្រេកអរយ៉ាងខ្លាំងដោយអ្នកទាំងពីរក៏បាននិយាយអំពីដំណើរទៅកាន់កន្លែងរបស់អ្នកស្រីចវងដើម្បីអានសម្បត្តិឲ្យស្ត្រីចំណាស់ទោះ
ស្រីស្ដាប់ហើយនាងសប្បាយចិត្តខ្លាំងមែនទែនចំណាយឯយានចឹងឃើញថាកៅភ្នែករបស់នាងមានដាក់ទឹកភ្នែកបែបនេះក៏បានសួរមិនបានជានាងយំតែតួស្រីបានបដិសេធថាមកពីផ្សែងចូលភ្នែកនាងទៅវិញក្រោយមកអ្នកទាំងពីរក៏បាននិយាយអំពីរឿងប្រាក់និងសបត់មុនពេលដែលកងសុនចាក់ចែងទៅគាត់ថែមទាំងរៀបចំផ្ទះរបស់យើងឲ្យមានរបៀបរៀបរយទៀតផងនេះក៏ជាហេតុដែលនាងគិតថាយានចឹងនឹងចាក់ចែងទៅដោយអៀនខ្លាំងពេកនាងក៏បញ្ញាបញ្ញានិយាយថានាងមកទីនេះដើម្បីយកខ្សែបញ្យោសាច់និយាយរួចនាងក៏បានកញ្ឆក់យកវានឹងចាក់ចែងទៅខាងក្រៅឯធ្វើឲ្យតួប្រុសគេឆ្ងល់ខ្លាំងមែនទែនព្រោះអ្វីដែលនាងយកទៅមិនមែនជាខ្សែនោះឡើយចំណែកឯតួស្រីដែលចេញមកខាងក្រៅនេះវិញនាងពិតជាសប្បាយចិត្តខ្លាំងមែនទែនលោកកលេចមើលរបស់ដែលនៅនឹងដៃឃើញថាច្បាប់បែបនេះនាងឆ្ងល់ខ្លួនឯងតើនាងនឹងយកច្បាប់មកធ្វើអីវិញក្រោយមកខ្សែរឿងក៏បានបង្ហាញអំពីតួស្រីរៀបរាប់អំពីរបៀបនៅក្នុងការថែរក្សាសាច់នាងមានកម្រងយកវាទៅផ្ទះលោកតារបស់ខ្លួននៅក្នុងថ្ងៃស្អែកដោយប្រាប់ទៅកាន់តួប្រុសបន្ថែមអំពីថ្នាំនៅលើតុឲ្យគេនឹងផឹកវាទៅទាន់នៅក្តៅជាងចឹងក៏បានយកថ្នាំមួយនោះមកផឹកទៅនាងនឹងនិយាយបន្ថែមអំពីករណីនៅក្នុងផ្ទះរបស់នាងដែលមិនដឹងច្បាស់លាស់ថាវានឹងមកពីការប្លន់ប្រាក់ឬក៏គំនុំសងសឹកអីចឹងណាទៅតួប្រុសសួរអំពីគម្រោងបន្តរបស់នាងប្រសិនបើវាគឺជាការសងសឹកពួកគេច្បាស់ជាត្រឡប់មកវិញម្ដងទៀតជាមិនខាននោះឡើយវាល្អដែលនាងចាក់ចេញកិច្ចខ្លួនមួយរយៈហើយកាន់តែឆាប់កាន់តែល្អអីចឹងណាតួស្រីនាងក៏គិតបែបនេះដូចគ្នាប៉ុន្តែឥឡូវវាជិតដល់ពេលចូលឆ្នាំហើយឯកសាររົບផ្ទះនឹងក៏ត្រូវប្រើរយៈពេលយូរទើបនាងសួរតកាន់យានចឹងវិញថាគេនឹងប្រឹងទៅណាសំណួរមួយនេះធ្វើឲ្យយានចឹងនឹងគេភ្ញាក់ព្រើតែម្ដងទើបនាងនិយាយអំពីគ្រួសារអ្នកមានចៅដែលជាមនុស្សល្អហើយកូនប្រុសរបស់គាត់ត្រូវស្លាប់នៅក្នុងសង្គ្រាមដូច្នេះនាងសម្រេចចិត្តថាទុកដីស្រែនឹងឲ្យគាត់ធ្វើចំណែកឯគេវិញនាងក៏ត្រៀមខ្លួននៅក្នុងការសរសេរសម្បត្តិលែងលះហើយផ្ដល់ប្រាក់ជាមួយចំនួនសម្រាប់ការធ្វើដំណើររបស់គេផងដែរយានចឹងហ្នឹងគេពិតជាអន់ចិត្តជាមួយនឹងសម្ដីរបស់នាងខ្លាំងមែនទែនដោយនិយាយថាគេមានផែនការរួចរាល់ហើយមិនបាច់ខ្វាយខ្វល់ពីគេនោះទេទើបតួស្រីនឹងបញ្ញាទៅនិយាយលួងលោមបើមិនចឹងទេឲ្យគេទៅជាមួយខ្លួនទៅឬមួយក៏នៅទីនេះដើម្បីព្យាបាលរបួសក៏បានតួប្រុសគេឆ្លើយឡើងតែម្ដងថាគេនឹងទៅជាមួយនាងពួកឯនាងនឹងពិតជាត្រេកអរយ៉ាងខ្លាំងអំឡុងពេលដែលយកសាច់ជ្រូកមកឆ្អើតួប្រុសគេក៏បានធ្វើជាសួរអំពីរបស់ដែលមានតម្លៃដែលឪពុកម្ដាយរបស់នាងនឹងបានបន្សល់ទុកឲ្យហើយនាងត្រូវយកទៅជាមួយតួស្រីគេឆ្លើយតែម្ដងថាមានគឺជាកាបិតទាំងពីរនេះឯងទោះបីជាពួកគេនឹងទៅដល់កន្លែងណាក៏ដោយនាងអាចប្រើប្រាស់វាដើម្បីកាប់ជ្រូកចិញ្ចឹមជីវិតថែមទាំងអាចការពារនៅពេលដែលពួកគេនឹងមានគ្រោះថ្នាក់ទៀតផងតួប្រុសក៏សួរដេញដោលថាមានអ្វីទៀតអត់ទើបនាងនឹងបាននិយាយអំពីបានកម្មសិទ្ធិដែលនាងត្រូវយកទៅជាមួយផងដែរទៅតួប្រុសនឹងបដោសំណួរវិញថាឪពុកម្ដាយរបស់នាងនឹងមានធ្លាប់និយាយថាវាគឺជារបស់មួយដែលនាងនឹងត្រូវទៅយកតាមខ្លួនជានិច្ចបើទោះបីជារត់កិច្ចក៏នាងត្រូវទៅយកវាទៅដែរតួស្រីកិនបន្តិចក៏ឆ្លើយឡើងព្រាមដែលធ្វើឲ្យតួប្រុសគេភ្ញាក់ផ្អើលយ៉ាងខ្លាំងសួរថាវានឹងគឺជាអ្វីទើបតួស្រីនឹងនិយាយថាវាគឺជាប្អូនស្រីរបស់នាងនឹងឯងពួកអញ្ចឹងយានគេពិតជាហួសចិត្តខ្លាំងមែនតើយកថ្នាំមួយនោះមកផឹកទាំងអស់តែម្ដងឃើញមុខមាត់របស់គេដូចជាល្វីងបែបនេះតួស្រីក៏បានយកស្ករគ្រាប់នឹងមកហុចឲ្យគេថែមទាំងនិយាយថាស្ករគ្រាប់មួយនេះផ្អែមអាចជួយគេដើម្បីកម្ចាត់ភារល្វីងបានទៀតផងលោកស្រីបន្ទាប់តួស្រីក៏បានយកសាច់ជ្រូកទៅផ្ទះតារបស់ខ្លួនដែលកំពុងតែប្រារព្ធកម្មវិធីបុណ្យសពអ្នកស្រីកាងដូចដើមអញ្ចឹងអ្នកទាំងអស់គ្នានិយាយដើមតួស្រីថានាងនឹងគឺជាមនុស្សចង្រៃពួកឪពុកម្ដាយរបស់នាងស្លាប់ហើយមកពាក់ព័ន្ធជាមួយនឹងការស្លាប់របស់របស់នាងទៀតព្រោះគាត់ប្រកាសចិត្តថាតួស្រីនឹងគឺជាអ្នកជួលគេឲ្យមកសម្លាប់គាត់ឬពេលសម្ដីចាប់ប្រកាន់បែបនេះអ្នកស្រីចិនទ្រាំមិនបាននោះទេក៏បាននិយាយតបតជាមួយនឹងអ្នកស្រីកាងវិញឲ្យគាត់ចេះសន្សំបុណ្យកុសលសម្រាប់ចៅរបស់គាត់ផងព្រោះចៅទី1នឹងត្រូវបានស្លាប់ចំណែកឯចៅម្នាក់ទៀតក៏រត់មិនដឹងថាទៅណាបានអញ្ចឹងហើយអ្នកដែលចង្រៃពិតប្រាកដគឺជាគាត់នឹងឯងលើបែបនេះអ្នកស្រីកាងនឹងពិតជាខឹងយ៉ាងខ្លាំងរំពេចនោះវត្តមានរបស់ឈឹងយានឹងក៏បានចូលមកដែលធ្វើឲ្យអ្នកមីងរបស់គេនឹងពិតជាខឹងយ៉ាងខ្លាំងទោះមកស្ដីឲ្យនឹងចង់វាយនាងភ្លាមតែតួស្រីនឹងទប់ទល់ជាប់ថែមទាំងច្រានឲ្យគាត់នឹងដួលទៀតផងដែលធ្វើឲ្យអ្នកគ្រប់គ្នាកាន់តែខឹងច្រឡោតជាមួយនឹងអេរិយាបថរបស់នាងមានតែអ្នកស្រីចិនប៉ុណ្ណោះដែលបារម្ភនឹងសួរសុខទុក្ខរៀបតែនឹងចូលទៅខាងក្នុងហើយអ្នកមីងរបស់នាងមិនសុខចិត្តនោះឡើយក៏បំរុងទៅតាមពីខាងក្រោយនាងតែក៏ត្រូវបាននាងនឹងយកកបិតមកគំរាមថាថ្ងៃនេះនាងយករបស់ឲ្យលោកតាមិនមែនមកបង្កបញ្ហានោះទេប្រសិនបើគាត់ឆ្លងផុតកបិតមួយនេះនាងនឹងការអណ្ដាតក៏ខ្វក់របស់គាត់ចេញជាមិនខានឡើយលើបែបនេះអ្នកមីងរបស់នាងនឹងក៏មិនហ៊ាននោះដែរបន្ទាប់ពីយកសាច់ជ្រូកឲ្យលោកតារួចនាងក៏បានសុខទុក្ខជាធម្មតាខ្លាចអ្នកនៅក្នុងផ្ទះធ្វើបាបគាត់អីអញ្ចឹងណាលោកតាក្រោយបានឃើញចៅស្រីហើយគាត់ពិតជានៅតែកាន់នាងយ៉ាងខ្លាំងឬក៏ចង់និយាយអំពីចំណងនៅក្នុងចិត្តរបស់គាត់ព្រោះថាពេលនេះលោកពូនិងឪពុករបស់នាងបានស្លាប់ទៅអស់ហើយគាត់ក៏មិនអាចយកវាចូលទៅក្នុងមឈូសរបស់ខ្លួនបានដែរមិនទាន់បាននិយាយចប់ផងស្រាប់តែអ្នកមីងរបស់នាងនឹងក៏បានស្រែកមកពីខាងក្រៅថាចាប់តាំងពីឪពុករបស់នាងបានចូលមកក្នុងគ្រួសារនេះមិនដែលមានភាពស្ងប់សុខបណ្ដាលឲ្យគ្រួសាររបស់គេត្រូវវិនាសអីអញ្ចឹងណាដែលធ្វើឲ្យតួស្រីនឹងពិតជាខូចចិត្តយ៉ាងខ្លាំងលាលោកតារបស់ខ្លួនត្រឡប់ទៅវិញតែម្ដងមើលចៅស្រីដែលចាក់ចេញតែមានអ្នកគ្រប់គ្នាស្អកខ្ពើមនាងបែបនេះពួកឲ្យលោកតាគាត់បបាក់ចិត្តយ៉ាងខ្លាំងថាវានឹងគឺជាកម្មផលសេរីជាបន្តក៏បានបង្ហាញអំពីតួស្រីកំពុងតែបិទតោរបស់នាងឯនេះវិញចុងភើលីបានត្រឹកនាងទឹកនេះនិយាយថានៅក្នុងផ្ទះមានបញ្ហាច្រើនពេកនាងចង់សម្រាប់រហូតដល់ដៃឆ្នាំតែចុងភើលីក៏អត់បានមកទិញសាច់ជ្រូកនោះឡើយគឺអ្នកគ្រប់គ្រងនៅក្នុងភោជនីយដ្ឋានរបស់គាត់នឹងចង់ជួយជាមួយនឹងនាងដល់លើបែបនេះហើយតួស្រីនាងឡើងភ្ញាក់ផ្អើលតែម្ដងបន្ទាប់ពីបានចូលទៅក្នុងភោជនីយដ្ឋានអ៊ីសៀងការរៀបចំផលិតភាពរួមជាមួយនឹងមនុស្សច្រើនកកបែបនេះធ្វើឲ្យតួស្រីគេឡើងវ៉ាវតែម្ដងចំណែកឯចុងភើលីគាត់ក៏បាននិយាយទូអំពីភោជនីយដ្ឋានមួយនេះថាឥឡូវអត់សូវមានមនុស្សនោះទេដល់ពេលបុណ្យទេម្ដងមនុស្សមកទីនេះច្រើនខ្លាំងមែនទែនរហូតដល់គ្មានកន្លែងឈើទៀតផងបន្ទាប់មកគាត់ក៏នាំនាងនឹងទៅកាត់បន្ទោរបស់អ្នកគ្រប់គ្រងដែលឲ្យនាងនឹងចូលទៅខាងក្នុងទៅតួស្រីនាងចូលក្នុងបន្ទប់មួយនោះហើយព្យាយាមសម្លឹងរឹកមើលម្ចាស់បន្ទប់ខ្លាំងមែនទែនព្រមនោះនាងក៏បានឃើញសមោស្ត្រីម្នាក់ដែលកំពុងតែគូសរូបដោយសម្លៀកបំពាក់ស៊ីខ្លាំងមែនទែនរហូតដល់នាងនឹងសឹងតែមិនហ៊ានមើ
មើលបន្ទាប់ពីអ្នកបម្រើបានប្រាប់អំពីវត្តមានរបស់តួស្រីអ្នកគ្រប់គ្រងហាងក៏បានសួរទៅកាន់នាងប៉ុន្តែតួស្រីនាងដូចជាអោយមិនដឹងទេក្រោយមកពួកគេក៏បានអង្គុយនិយាយគ្នាដោយតួស្រីនឹងនឹកស្មានថាអ្នកគ្រប់គ្រងហាងមួយនេះគឺជាមនុស្សប្រុសតែតាមការពិតទៅនាងគឺជាមនុស្សស្រីដែលមានសម្រស់ស្រស់ស្អាតបែបនេះសោះចំណែកឯអ្នកគ្រប់គ្រងហាងដែលមានឈ្មោះថាយូឈៀនក៏ទៅសើអំពីរូបសម្រស់និងស្នាដៃរបស់នាងដូចគ្នាទោះឲ្យតួស្រីនាងពិតជាទន់ភ្លន់ខ្លាំងមែនតែនិយាយអរគុណតបទៅកាន់នាងវិញតែម្ចាស់ហាងដូចជាមិនសងជាមួយនឹងចរិតមួយនេះឡើយព្រោះនាងបានឃើញអំពីឥទ្ធិពលដែលនាងនឹងទៅចាត់ការហាងរបស់លោកវងទើបតួស្រីបញ្ញានិយាយថានាងមិនមែនជាអ្នកចាប់ផ្ដើមនោះឡើយឈិនក៏ដឹងអំពីចរិតរបស់លោកវងចាប់តាំងពីបានគ្រប់គ្រងហាងមួយនោះហើយគេគ្មានភាពស្មោះត្រង់ទៅធ្វើឲ្យនាងនឹងផ្ដាច់ការរកស៊ីជាមួយគេបន្ទាប់មកនាងក៏បានយកសាច់ជ្រូកចូលមកដោយនិយាយអំពីការរកស៊ីជាមួយតួស្រីថាចង់សហការគ្នាអីចឹងណាតែតួស្រីនាងបានបដិសេធព្រោះពេលចូលឆ្នាំហើយនឹងត្រូវតែចាក់ចេញពីទីនេះដោយស្ម័គ្រចិត្តបកលរូបមន្តឪពុកម្ដាយរបស់នាងមិនសល់ទុកឲ្យនឹងទៅកាន់អ្នកគ្រប់គ្រងហាងលើបែបនេះហើយអ្នកគ្រប់គ្រងហាងពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនព្រោះថាអ្នកទាំងពីរនឹងទើបនឹងបាននិយាយគ្នាបន្តិចហ្នឹងមិនបានជានាងនឹងព្រមបកលរូបមន្តសម្ងាត់ពីគ្រួសាររបស់នាងនឹងមកឲ្យខ្លួនចឹងទើបតួស្រីនិយាយអំពីទំនាក់ទំនងឪពុកម្ដាយរបស់ខ្លួនជាមួយនឹងលោកចុងភើលីដែលគាត់ពិតជាចិត្តល្អខ្លាំងណាស់ដូច្នេះហើយនាងគិតថាអ្នកគ្រប់គ្រងហាងនឹងក៏ចិត្តល្អដូចគាត់ដែរប្រសិនបើនាងផ្ដល់រូបមន្តមួយនេះឲ្យទៅកាន់អ្នកគ្រប់គ្រងហាងមនុស្សនៅក្នុងទីក្រុងលីងអានក៏មានឱកាសក្នុងការភ្លក់ម្ហូបដែលឪពុកម្ដាយរបស់នាងនឹងបានមកសល់ទុកឲ្យវាក៏ធ្វើឲ្យពួកគាត់សប្បាយចិត្តផងដែរតែពេលបែបនេះហើយឈិននឹងពិតជារំភើបចិត្តយ៉ាងខ្លាំងដែលអូសដៃតួស្រីនឹងទៅមើលភាពរីកចម្រើននៃអាជីវកម្មរបស់ខ្លួនដែលសូមឲ្យនាងនឹងគប់គុំសាច់អាំងក្នុងអំឡុងពេលចូលឆ្នាំនោះនាងក៏ទទួលបានប្រាក់គ្រប់គ្រាន់ដើម្បីទិញផ្ទះនៅកន្លែងថ្មីផងដែរតួស្រីលើបែបនេះនាងក៏ចំណេញដែរទៅសម្រេចចិត្តយកព្រមជាមួយនឹងឈិនបន្ទាប់មកឈិនក៏បានរៀបចំកន្លែងលក់នៅខាងមុខដោយនិយាយអំពីតម្លៃរួមជាមួយនឹងការបង់ប្រចាំថ្ងៃផងដែរដើម្បីបង្ហាញភាពស្មោះត្រង់របស់ខ្លួននាងសុខចិត្តបកគោប្រាក់មួយចំនួននឹងមកឲ្យតួស្រីមុនឃើញបែបនេះតួស្រីនឹងចង់បដិសេធខ្លាំងមែនទែនតែធានក៏បានលើកអំពីហេតុផលផ្ទាល់ខ្លួនធ្វើឲ្យនាងនឹងប្រកែកមិនបាននោះឡើយមានតែអរគុណទៅកាន់អ្នកគ្រប់គ្រងហាងម្នាក់នេះតែធានស្ដាប់មើលទៅដូចជាមិនសូវដំណើរបានជាឲ្យនាងនឹងហៅខ្លួនថាធានធ្វើឲ្យតួស្រីនឹងពិតជាសប្បាយចិត្តយ៉ាងខ្លាំងរំពេចនោះលោកពូគូក៏បានយកសាច់ជ្រូកមួយកន្ត្រកបង្ខំឲ្យចុងភើលីនឹងទទួលយកវាទោះបីជាចុងភើលីនឹងនិយាយអំពីកិច្ចព្រមព្រៀងរបស់គេត្រូវបានបញ្ចប់នៅពេលដែលតួស្រីបើកហាងមកវិញក៏លោកពូគូមិនស្ដាប់នោះដែរថែមទាំងចាប់ប្រកាន់ថាចុងភើលីនឹងមានទំនាក់ទំនងស្នេហាជាមួយនឹងតួស្រីទៀតផងដែលធ្វើឲ្យចុងភើលីគេពិតជាខ្លាំងយ៉ាងខ្លាំងចំណែកឯតួស្រីដែលឈរនៅខាងលើឯនេះវិញនាងក៏ក្តៅសក្តិជាដូចគ្នាព្រោះថាសាររបស់លោកពូគូនឹងតែងតែចាក់ទឹកឲ្យបន្ថែមគ្រឿងផ្សំបណ្ដាលឲ្យសាច់មួយនោះមើលទៅស្រស់ប៉ុន្តែការពិតទៅរសជាតិរបស់វានឹងគឺរលួយគ្រួសាររបស់ពួកគេទាំងពីរនឹងតែងតែឆ្លោះគ្នារាល់ដងព្រោះថាឪពុករបស់នាងតែងតែណែនាំអីចឹងណាតែពាក្យគាត់ប្រមាថនាងបែបនេះនាងពិតជាទ្រាំមិនបាននោះឡើយដែលចង់ទៅបដៅគាត់បន្តិចឃើញបែបនេះឈិនក៏បានហាមឃាត់ថាទុកឲ្យនាងវិញម្ដងទើបនាងចូលទៅខាងក្រោមនិយាយជាមួយនឹងលោកគូថាគាត់ធ្វើបែបនេះអាជីវកម្មរបស់នាងមិននឹងអាចបើកបានទៅលោកគូក៏នៅឃើញតួស្រីនៅទីនោះគេឡើងពេលព្រាយតែម្ដងនិយាយថាពិភពលោកមួយនេះតូចចង្អៀតខ្លាំងណាស់ឲ្យជួបសត្រូវនៅទីនេះក្រោយមកក៏បាននិយាយចាប់ប្រកាន់ទៅលើចុងភើលីថាធ្វើម្ហូបមិនល្អក៏ខ្វេកខ្វាក់អីចឹងណាតែឈិនក៏បានសួរបកទៅកាន់គាត់វិញថាគាត់នឹងនៅក្រោមក្រែមែនបានឃើញអំពីសកម្មភាពអស់ទាំងនេះតែលោកគូបែរជាគម្រាមទៅកាន់ឈិនវិញឲ្យនាងបកស្រាយអំពីរឿងនេះព្រោះថាទីប្រឹក្សាគូនឹងគឺជាលោកពូរបស់ខ្លួនបើមិនអញ្ចឹងទេគេនឹងរាយការណ៍រឿងនេះទៅប្រាប់លោកពូអីចឹងណាតែឈិនអត់ខ្លាចនោះទេថែមទាំងនិយាយថាទីប្រឹក្សាគូនឹងកំពុងតែផឹកតែនៅបន្ទប់ខាងក្រោយដោយបបួលលោកពូគូនឹងទៅជួបគាត់សុំការវិនិច្ឆ័យទៀតផងចំណែកលោកពូគូគេជឿជាក់ទៅលើពូរបស់គេ 100% តែម្ដងទើបចូលព្រមទៅជាមួយនឹងឈិនហើយពេលដែលលោកពូគូនឹងដើរចាក់ចែងទៅតួស្រីជាមួយនឹងលោកលាពិតជាចង់វាយទៅកាន់គាត់ខ្លាំងមែនទែនលោកពេលដែលលោកពូគូបានទៅដល់ក្នុងបន្ទប់មួយចង់ហៅទៅកាន់លោកពូរបស់ខ្លួនទៅហើយសត្វដែលត្រូវបានធាននឹងចាក់ចូលទៅខាងក្នុងបណ្ដាលឲ្យមនុស្សរបស់នាងនឹងចាប់គាត់ជាប់តែលោកពូគូដឹងថានៅទីនេះអត់មានលោកពូរបស់ខ្លួននោះឡើយគឺគាត់នឹងកំពុងតែចាញ់ល្បិចរបស់ធានតែធានពិតជាខឹងទៅកាន់លោកពូគូខ្លាំងមែនទែនស្ទើរតែស្ទុះទៅវាយគាត់ទៅហើយតែអ្នកបម្រើនឹងក៏ហាមឃាត់ទាន់ព្រោះតែសម្លៀកបំពាក់របស់នាងថ្លៃទើបនាងបញ្ជាឲ្យមេការលីនឹងបដៅទៅកាន់គាត់តែកុំធ្វើឲ្យគាត់ស្លាប់ឬក៏ស៊ូទៅធ្វើតួស្រីថាគាត់ធ្វើបែបនេះឲ្យមានធ្វើឲ្យនឹងភ័យអន់តួស្រីនាងក៏វិក្បាលហ៊ាននិយាយអ្វីនោះឡើយធាននឹងក៏បន្តនាំនាងនឹងចាក់ចេញពីទីនេះថាគ្មានអ្វីគួរឲ្យចាប់អារម្មណ៍ដូចជាការកាប់ជ្រូកនោះទេរំពេចនោះសម្លេងវេនឹងសម្លេងប្រៃរបស់លោកពូគូធ្វើឲ្យតួស្រីនាងភ្ញាក់ផ្អើលខ្លាំងមែនទែនទើបឈិនបញ្ញានាំនាងនឹងចូលទៅមើលខាងក្នុងវិញម្ដងទស្សនវិជ្ជាការសម្ដែងរំលែកដ៏អស្ចារ្យរួមជាមួយនឹងបរិយាកាសអបអរបែបនេះធ្វើឲ្យតួស្រីនាងពិតជាសប្បាយចិត្តយ៉ាងខ្លាំងការភាពអស់ទាំងនេះក៏ត្រូវបានលីហួយអាននៅខាងលើនឹងកំពុងតែសម្លឹងមកដូចគ្នាគេចាប់អារម្មណ៍ជាមួយនាងយ៉ាងខ្លាំងដោយមិននឹងស្មានថាអ្នកដែលគេចង់រកគឺនៅជាមួយនាងនេះឯងឬក៏បញ្ជាឲ្យស៊ូរ៉ានឹងប្រាប់អ្នកស៊ើបនៅទីនេះដើម្បីឃ្លាំមើលនាងយ៉ាងជិតស្និទ្ធចំណែករឿងឃាតកម្មមួយនោះមិនបាយបញ្ជូនទៅកាន់តុលាការនោះទេហើយក៏ប្រាប់ឲ្យគ្រូពេទ្យនឹងមកជួបគាត់ផ្ទាល់ផងដែរតែរឿងជាបន្តក៏បានបង្ហាញអំពីតួស្រីនឹងទិញស្ករគ្រាប់ជាច្រើនទុកឲ្យប្តីរបស់ខ្លួននិងប្អូនស្រីដែលចង់យាននឹងគេពិតជាស្អប់ខ្លាំងល្វិញខ្លាំងណាស់ឃើញបែបនេះអ្នកស្រីចៅនឹងក៏ភ្ញាក់ផ្អើលដូចគ្នាទើបតួស្រីនឹងបាននិយាយអំពីរឿងថ្ងៃនេះទៅប្រាប់គាត់ថានាងបានធ្វើកិច្ចព្រមព្រៀងជាមួយនឹងអ្នកគ្រប់គ្រងយីអីចឹងណាពួកអ្នកស្រីចៅនឹងពិតជាសប្បាយចិត្តយ៉ាងខ្លាំងរួចក៏បាននិយាយអំពីសមត្ថភាពរបស់អ្នកគ្រប់គ្រងថាវាអស្ចារ្យប៉ុណ្ណាទើបតួស្រីនឹងសួរទៅកាន់គាត់បន្ថែមអ្នកមីងចៅក៏បានរៀបរាប់អំពីជីវិតដ៏សែនកំសត់របស់អ្នកគ្រប់គ្រងយីដែលនាងមកដល់ទីនេះតែមានផ្ទៃពោះហើយគ្មានសាច់ញាតិតួស្រីនឹងក៏សួរអំពីប្តីរបស់គាត់ទៅអ្នកមីងចៅនឹងនិយាយថាគាត់ក៏មិនដឹងដែរអ្វីដែលសំខាន់នាងគឺជាមនុស្សដែលមានសមត្ថភាពនៅក្នុងជប់នោះចឹងនាងគេបានគេងនៅក្នុងផ្ទះរបស់លោកចៅចំណែកឯតួស្រីនាងក៏រកលេសដែលមិនចង់ប្រឈមមុខជាមួយនឹងអ
ពីវិវាមួយនេះព្រោះថាអ្នកទាំងពីរក៏រៀបការខ្លាំងខ្លាយអីអញ្ចឹងណានាងពិតជាបារម្ភក្នុងពេលអនាគតខ្លាំងណាស់តែក៏ត្រូវបានអ្នកមីងចៅនឹងបញ្ជូនណែនាំអំពីទង្វើរបស់តួប្រុសចាប់តាំងពីពេលដែលគេនឹងរៀបការចូលមកក្នុងផ្ទះរបស់នាងទោះបីជាមានបញ្ហាអ្វីក៏ដោយគេតែងតែចេញមុខនៅក្នុងការដោះស្រាយថែមទាំងយកជីវិតជួយប្អូនស្រីរបស់នាងទាំងដែលគេនឹងកំពុងតែមានរបួសទៀតថ្ងៃនោះនៅក្នុងតុលាការប្រសិនបើលោកសុនមកមិនទាន់នោះទេគេច្បាស់ជាប្រយុទ្ធជាមួយនឹងចបាយសុកជាមិនខានមនុស្សដែលមានទំនួលខុសត្រូវបែបនេះនាងគួរតែក្តាប់ឱកាសឲ្យជាប់ប្រសិនបើនាងបានគេងជាមួយគាត់បេះដូងរបស់គាត់ច្បាស់ជានៅនឹងនាងជាមិនខានលោកពូចៅដែលស្ដាប់ឮសម្ដីប្រពន្ធរបស់គាត់ណែនាំទៅកាន់តួស្រីបែបនេះគាត់ឡើងកញ្ញែងខ្លួនតែម្ដងតែតួស្រីនាងពិតជាអត់ដឹងថាធ្វើយ៉ាងណានោះឡើយទើបអ្នកមីងចៅនឹងបាននិយាយអំពីល្បិចមួយប្រាប់ទៅកាន់តួស្រីដែលឲ្យនាងនឹងគេងលើឥតទេនោះគេពិតជាមិនអាចទ្រាំមើលនាងគេងបែបនេះបានឡើយទើបតួស្រីនឹងបញ្ញាត្រឡប់ទៅវិញហើយធ្វើតាមសម្ដីរបស់អ្នកមីងចៅជាអញ្ចឹងគាត់នឹងឃើញនាងបើកទ្វារចូលមកធ្វើជាគេងនៅកន្លែងនោះគេឡើងបើកភ្នែកធំឆ្ងល់តែម្ដងទើបហើយនាងឲ្យមកគេងទីនេះដោយភួយតែមួយគេខ្លាចនាងផ្ដាសាយអីអញ្ចឹងណាតួស្រីគេបញ្ញាប្រកាយថានាងមិនខ្លាចតិចនោះទេនិយាយអត់ទាន់ផុតមាត់ផងសាប់តែនាងនឹងក្តាស់យ៉ាងខ្លាំងទើបយិនចឹងនឹងក្រោកឡើងបញ្ញាឲ្យនាងមកទីនេះមើលទៅកាន់តួស្រីនាងដូចជាមានសង្ឃឹមបន្តិចដែរតែយិនចឹងបែរជាដឹងថាប្រសិនបើនាងមិនមកគេងនៅទីនេះទេលោកពូនិងអ្នកមីងច្បាស់ជាមិនគេងនោះឡើយលើបែបនេះតួស្រីក៏សម្លឹងទៅមើលបង្អួចទើបដឹងថាអ្នកទាំងពីរនឹងកំពុងតែតាមដានពួកនាងចំណែកឯអ្នកមីងនៅខាងក្រៅណាវិញគាត់បានអួតពីសមត្ថភាពរបស់ខ្លួននឹងទៅកាន់លោកពូចៅតែលោកពូចៅបែរជាបន្ទោគំនិតអាក្រក់ប្រពន្ធរបស់ខ្លួនព្រោះគាត់ខ្លាចតួស្រីឈឺបន្ថែមអ្នកជំងឺម្នាក់ទៀតអីចឹងណានៅខាងក្នុងអ្នកទាំងពីរដេកឡើងរឹងខ្លួនហើយដើម្បីកុំឲ្យយិនចឹងមានភាពតានតឹងនាងក៏បាននិយាយសម្រួលកុំឲ្យគេបារម្ភអីនាងពិតជាគ្មានកំណត់ប្រេះប្រាស់ទៅលើគេនោះឡើយតែបន្តកុំឲ្យគេនឹងបន្ទោសទៅកាន់អ្នកស្រីចៅគាត់ធ្វើបែបនេះគ្រាន់តែចង់ឲ្យនាងល្អប៉ុណ្ណោះយិនចឹងគេក៏ដឹងដូចគ្នាដែលបន្តកលេចមើលបង្អួចម្ដងទៀតប៉ុន្តែអ្នកទាំងពីរអត់ទាន់ទៅណានោះទេគេគិតបន្តិចក៏ឡើងទៅលើតួស្រីតែម្ដងធ្វើឲ្យនាងភ្ញាក់ផ្អើលយ៉ាងខ្លាំងសួរទៅកាន់គេភ្លាមបន្ទាប់ពីដឹងថាវាគឺជាការសម្ដែងដើម្បីឲ្យអ្នកនៅខាងក្រៅត្រឡប់ទៅវិញតួស្រីនាងក៏មិននិយាយអ្វីនោះដែរចំណែកអ្នកទាំងពីរនៅខាងក្រៅនេះវិញគាត់នឹកឃើញគេជិះពីលើគ្នាបន្តិចនិយាយពីថាខ្លួនឯងត្រេកអរខ្លាំងណាស់គាត់ថាផែនការរបស់ពួកគាត់បានសម្រេចលោកពូចៅត្បូងអត់គាំទ្រកំណត់ប្រពន្ធទេតែពេលឃើញបែបនេះគាត់ក៏និយាយបោកបាយជាច្រើនធ្វើឲ្យនាងចៅនឹងពិតជាខ្លាញ់ខ្លាំងមែនទែនថាប្តីរបស់គាត់នឹងលួចស្ដាប់រឿងរបស់គេពីខាងក្រៅតែគាត់អត់មើលខ្លួនឯងថាកំពុងលឹបស្ដាប់គេដូចគ្នានោះទេដែលធ្វើឲ្យលោកពូចៅនឹងគេពិតជាខ្លាញ់យ៉ាងខ្លាំងកលែងមកកាន់អ្នកដែលនៅខាងក្នុងឯនេះវិញឆ្លៀតឱកាសពេលនេះទូស្រីក៏បានសួរអំពីដំណើរនៃការចាក់ចែងរបស់គេដែលលើតាមលោកសុននោះហើយនាងក៏មិនឲ្យគេពិបាកនោះដែរគេអាចចាក់ចែងពេលណាក៏បានតែតួប្រុសក៏បានឆ្លើយតបថាគាត់នឹងចាក់ចែងប៉ុន្តែពេលនេះក៏អត់តាន់ទៅណានោះទេដោយសារតែមានរឿងនឹងត្រូវធ្វើតួស្រីក៏ថារបបរបស់យិនចឹងនឹងអត់តាន់ជានោះទេក៏បានឲ្យគេនឹងសម្រាប់ទៅទុកឲ្យនាងនឹងគឺជាអ្នកធ្វើដោយបន្តអោបតួប្រុសបង្វិលឲ្យគេដេកវិញម្ដងអីចឹងណាយិនចឹងត្រូវគេសង្គ្រោះពីលើបែបនេះគេឡើងអៀនតែម្ដងចំណែកឯតួស្រីក៏មានអារម្មណ៍មិនខុសគ្នានោះដែរមិនដឹងថាធ្វើម៉េចនាងក៏បានសួរទៅកាន់យិនចឹងថាគេនឹងឃ្លានដែរឬក៏អត់ប្រសិនបើគេឃ្លាននាងនឹងទៅផ្ទះបាយដើម្បីកំដៅម្ហូបឲ្យគេតែតួប្រុសគេឆ្លើយថាអត់ទេទើបតួស្រីនឹងចាប់ផ្ដើមរឹកនឹងជាបន្តទៀតរហូតធ្វើឲ្យតួប្រុសនឹងនិយាយឡើងប្រសិនបើនាងចូលចិត្តនិយាយបែបនេះគាត់នឹងសួរសំណួរខ្លះទៅកាន់នាងដោយសំណួរដំបូងគឺសួរពីពុកម្ដាយរបស់នាងនឹងតែម្ដងថាគាត់គឺជាមនុស្សបែបណាហើយប្រព្រឹត្តបុចម្នេញចំពោះនាងតួស្រីក៏បានឆ្លើយតបតាមធម្មតាថាគាត់នឹងគឺជាមនុស្សល្អដែលប្រតិបត្តិចំពោះកូនដូចជាមនុស្សដទៃអីអញ្ចឹងទៅដែលការនៅពីតូចនាងក៏ត្រូវបានម្ដាយរបស់នាងនឹងវាយម្ដងធ្វើឲ្យនាងនឹងពិតជាឈឺខ្លាំងមែនទែនតែពេលដែលគាត់វាយចប់គាត់តែងតែទិញស្ករគ្រាប់មកលួងនាងជាមួយនឹងប្អូនស្រីតែតួប្រុសគេអត់បានន័យអំពីរឿងតូចតាចបែបនេះទេទើបតួស្រីនឹងយល់អំពីអ្វីដែលគេចង់សួរដែលឆ្លើយតបថាប្រសិនបើគេនឹងគឺជាមនុស្សដែលជិតស្និទ្ធជាមួយនឹងខ្លួនទោះបីជាមានការឆ្លោះប្រកែកគ្នាយ៉ាងណាក៏ដោយទីបំផុតគាត់នៅតែមកលួងលោមពួកគេដោយស្ងាត់ស្ងៀមតែប្រសិនបើមនុស្សនោះមានគំនិតចង់ធ្វើបាបគេហើយមនុស្សម្នាក់នោះមិនអាចនិយាយថាជិតស្និទ្ធបាននោះទេតួប្រុសស្ដាប់ហើយក៏យល់នៅអ្វីដែលនាងនិយាយរំពេចនោះសត្វតែមានខ្យល់នឹងបាក់ឲ្យទៀនគេរលត់ពួកឯអ្នកទាំងពីរនឹងភ្ញាក់ផ្អើលក្រឡេកទៅមើលបង្អួចទើបដឹងថាអ្នកដែលនៅខាងក្រៅគេបានចាក់ចែងទៅហើយលុះពេលដែលក្រឡេកមកមើលភ្នែករបស់គ្នាវិញពួកគេក៏ចាប់ផ្លឹកយ៉ាងខ្លាំងតែតួស្រីគេនៅតែបារម្ភអំពីតួប្រុសខ្លាចគេគេងមិនលក់ក៏ចង់ឲ្យគេញ៉ាំស្ករគ្រាប់បន្តិចទៅពួកឯតួប្រុសគេពិតជារំភើបចិត្តយ៉ាងខ្លាំងឬក៏បានសួរទៅកាន់នាងវិញថាតើឥឡូវនេះនាងចង់បានអីអត់តួស្រីគេសម្លឹងមើលមុខរបស់តួប្រុសយ៉ាងយូរទើបអោនទៅថើបគេតែម្ដងពួកឲ្យតំណាក់តំណងរបស់អ្នកទាំងពីរពិតជាស្អិតល្មួតជាមួយគ្នាខ្លាំងមែនទែនបំរុងនឹងថើបគ្នាម្ដងទៀតហើយសាប់តែចង្គៀងនៅខាងក្រៅនឹងរលត់សម្លេងបើកទ្វារនឹងចង្ក្រង់បង្ហាញប្រាប់ថាមានអ្នកកំពុងតែចូលមកក្នុងផ្ទះរបស់គេឯងតួប្រុសបញ្ញាខ្ទប់មករបស់តួស្រីកុំឲ្យនាងនិយាយអីមើលតាមសមរម្យព័ទ្ធបន្ទោរបស់គេមនុស្សអត់ទៅនោះមិនតិចនោះឡើយដោយពួកគេបន្តបើកទ្វារចូលទៅខាងក្នុងយកដាវនឹងចាក់ទៅលើភួយដែលនៅលើពុកនោះតែម្ដងប៉ុន្តែអ្វីដែលគេចាក់មិនមែនជាមនុស្សនោះទេឆ្លៀតឱកាសពេលនោះតួស្រីនាងក៏បានចេញមកធាក់ឲ្យវាយពួកគេយ៉ាងដំណំបន្តទម្លុះបង្អួចចេញទៅខាងក្រៅដើម្បីបង្វែរស្ថានភាពអំឡុងពេលដែលមនុស្សអស់ទាំងនោះតាមទៅលើតួស្រីយិនចឹងក៏បានចេញមកវាយអ្នកដែលនៅសល់ក្នុងបន្ទប់ដោយក្បាច់គុណរបស់គេពិតជារហ័សខ្លាំងមែនទែនមួយប្រព្រឹត្តផ្នែកគេបានយកដៃចេញពីឃាតករហើយចាក់ទៅលើដៃរបស់ឃាតករវិញឃាតករមួយនោះបំរុងនឹងសម្លាប់ខ្លួនទៅហើយតែត្រូវបានគេហាមឃាត់ដោយបន្តសួរអំពីបំណងពិតប្រាកដថាគេមកទីនេះដើម្បីស្វែងរកអ្វីទើបសាច់រឿងបង្ហាញអំពីការរត់គេចរបស់តួស្រីវិញម្ដងដោយនាងរត់គ្មានមើលនោះទេអ្នកណារាំងផ្លូវនាងគឺនាងវាយទាំងអស់ដោយមិននឹកស្មាននោះឡើយថាម្នាក់នោះគឺជាលោកលីមិនបានឲ្យនាងនឹងមានរបួសនោះឡើយថាទាំងចេញមកការពារនាងប្រយុទ្ធទៅកាន់ឃាតករអស់ទាំងនោះទៀតប៉ុន្តែនាងនៅតែបារម្ភដោយបំរុងនឹងទាញលោកលីឲ្យរត់ទៅហើយតែលោកលីនឹងឆ្លើយថាមិនរត់ទៅណាទេឬក៏
បញ្ជាឲ្យកូនចៅរបស់ខ្លួននឹងចាប់ទៅលើពួកគេទាំងអស់ទើបយើងឃើញថាមានកងទ័ពជាច្រើននឹងបានចូលមកវាបង្ហាញទៅលើក្រុមចៅអស់ទាំងនោះយ៉ាងជំនាញនៅខាងយើងចឹងឯនេះវិញគេនៅតែគម្រាមសួរទៅកាន់ចៅម្នាក់នោះអំពីមូលហេតុដែលលោកអូប្រាញនឹងបានប្រើប្រាស់ឃាតករដៃរបស់ខ្លួនមកផ្ទះរបស់ទូស្រីពួកឃាតករមួយនោះឆ្ងល់យ៉ាងខ្លាំងថាតើគេនឹងគឺជាអ្នកណាដែលដឹងអំពីសមាសធាតុរបស់ខ្លួនទៅទូប្រុសនឹងបញ្ចេញមកខ្លួនឯងឲ្យចំជាមួយនឹងពន្លឺពួកឲ្យគេនឹងពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងសួរទៅកាន់ទូប្រុសថាមិនបានជានៅទីនេះទូប្រុសអត់ឆ្លើយអ្វីវែងឆ្ងាយនោះឡើយក៏យកកូនកបិតនឹងចាក់គេបន្ថែមទៀតនិយាយគម្រាមដើម្បីឲ្យគេនឹងបើកមាត់ទៅឃាតករម្នាក់នោះបាននិយាយថាលោកអូប្រាញនឹងបានឲ្យខ្លួនមកទីនេះដើម្បីរកសម្បត្តិមួយទូប្រុសពិតជាចង់ដឹងអត្ថន័យក្នុងសម្បត្តិមួយនោះខ្លាំងមែនទែនក៏គម្រាមទៅកាន់ក្រុមចៅបន្ថែមទៀតតែចៅម្នាក់នោះមិនដឹងនោះឡើយដូចអ្វីដែលគាត់ធ្លាប់ដឹងអំពីរបៀបធ្វើការរបស់លោកអូប្រាញសូមកុំឲ្យគេនឹងធ្វើឲ្យខ្លួនពិបាកអីតែទូប្រុសគេនៅតែចង់ដឹងទើបសាច់រឿងបង្ហាញអំពីខាងលោកលីវិញម្ដងបន្ទាប់ពីពិនិត្យមើលសាកសពរួចគាត់ក៏បានសួរទុកទៅកាន់ទូស្រីពិតជាចង់ដឹងឈ្មោះពិតប្រាកដរបស់គាត់ខ្លាំងមែនទែនដើម្បីធ្វើជាការសងគុណអីចឹងណាតែលោកលីគិតថាវាមិនអីនោះឡើយរំពេចនោះគាត់មានអារម្មណ៍ថាមានអ្នកណាម្នាក់សម្លឹងមើលពីខាងក្រៅតែងាកទៅអត់ឃើញអ្នកណាទេទើបស៊ូរ៉ែននិយាយអំពីឈ្មោះពិតប្រាកដលីហ៊ូអានគឺជាមេបញ្ជាការនៅជីជើតាមលើបែបនេះហើយទូស្រីគេបញ្ញាគ្រប់ទៅកាន់លោកម្ចាស់លីតែម្ដងទៅលោកម្ចាស់លីនេះនិយាយអំពីគោលដៅរបស់ខ្លួនដែលមកទីនេះដើម្បីប្រមាញ់ពួកចៅហើយស៊ូនឹងបន្ថែមថាពួកគេនឹងតាមនេះដើម្បីអ្វីអីចឹងណាទូស្រីនាងក៏មិនដឹងដូចគ្នារំពេចនោះនាងក៏នឹកឃើញថាយិនចឹងនៅខាងក្នុងក៏បញ្ញារត់ទៅរកគេតែម្ដងលោកលីឃើញបែបនេះក៏តាមទៅពីខាងក្រោយនាងដែរក្រោយពេលដែលឃើញមួយស្នាប់នៅខាងមុខនាងពិតជាបារម្ភអំពីអ្នកផ្ទះខ្លាំងមែនទែនឲ្យអ្នកមីងនឹងនាំប្អូនស្រីចូលទៅខាងក្នុងកុំឲ្យគេឃើញសភាពបែបនេះដល់បន្តរត់ទៅមើលយិនចឹងលោកពូចៅឃើញថាលោកម្ចាស់ម្នាក់នេះដូចជាប្លែកមុខនឹងចង់សួរនាំបន្តិចតែអ្នកមីងចៅក៏ស្គាល់អំពីបារម្ភម្នាក់នេះទៅលោកម្ចាស់លីនឹងបានបង្ហាញអំពីសមាសធាតុរបស់ខ្លួនដែលមកទីនេះដើម្បីស៊ើបក្តីទូស្រីក៏បើកទ្វារមកឃើញថាយិនចឹងមានឈានស្រោចពេញខ្លួនបែបនេះនឹងពិតជាព្រួយបារម្ភយ៉ាងខ្លាំងចំណែកឯលោកចៅនេះវិញឃើញបែបនេះគាត់ក៏ត្រកសោកបន្តិចដែរប្រាប់ឲ្យទូស្រីនឹងឲ្យស្ងៀមកុំឲ្យរបួសធ្ងន់ធ្ងរជាងនេះទុកឲ្យគាត់នឹងគឺជាអ្នកពិនិត្យមើលសិនលោកម្ចាស់លីមកពីខាងក្រៅគាត់ក៏តក់ស្រោតដូចគ្នាដែលដឹងថាបារម្ភអ្នកនេះគឺជាអ្នកណាទូរ៉ានសួរទៅកាន់ទូស្រីថាប្តីរបស់នាងនឹងគឺជាអ្នកសម្លាប់មនុស្សអស់ទាំងនេះមែនទេទូស្រីក៏បញ្ញាឆ្លើយថាមែនហើយដោយសារតែគាត់នឹងធ្លាប់ធ្វើការជាអ្នកការពារមានវិជ្ជាគុណខ្លះជាប់ខ្លួនអីចឹងណាលោកពូចៅក៏សូមឲ្យលោកម្ចាស់លីនឹងស្វែងរកយុត្តិធម៌ឲ្យគ្រួសាររបស់នាងផងដែលរៀបរាប់អំពីទុក្ខវេទនារបស់នាងជាច្រើនឆ្លងកាត់ការបាត់បង់ឪពុកម្ដាយទីបំផុតនាងក៏បានរៀបការប៉ុន្តែពួកចៅទាំងអស់នេះបែរជាធ្វើឲ្យប្តីរបស់នាងនឹងមានរបួសខ្លាំងបែបនេះតែមិនដឹងថាពួកគេនឹងមកពីណានោះទេតើឲ្យជីវិតរបស់នាងនឹងរស់នៅយ៉ាងដូចម្ដេចទៅរំពេចនោះស្រាប់តែតាហ៊ាននឹងបានរាយការណ៍ចូលមកថាមានមនុស្សដែលមិនទាន់ស្លាប់ធ្វើឲ្យលោកម្ចាស់លីនិងកូនចៅរបស់គេនឹងបញ្ញាចូលទៅខាងក្រោមភ្លាមទៅលោកពូនឹងបញ្ញាទៅពិនិត្យមើលតួប្រុសម្ដងទៀតនៅខាងក្រោមស៊ូរ៉ែនគេសង្ស័យទៅលើប្តីប្រពន្ធពីរនាក់នេះខ្លាំងមែនទែនដែលចង់យកគេនឹងទៅសួរចម្លើយតែលីហ៊ុយអានមិនបញ្ញាទេគាត់ដឹងថាខ្លួនឯងនឹងកំពុងតែធ្វើអ្វីពេលនេះទូស្រីនេះមានអារម្មណ៍សោកស្ដាយខ្លាំងមែនទែនប្រសិនបើនាងនឹងទៅសេះសម្បត្តិលែងអនុញ្ញាតឲ្យគេចាក់ចែងទៅគេក៏មិនជួបរឿងអាក្រក់បែបនេះដែរដោយទឹកភ្នែករបស់នាងនឹងបានស្លាក់ទៅលើដៃរបស់តួប្រុសធ្វើឲ្យគេនឹងពិតជារំភើបចិត្តយ៉ាងខ្លាំងនឹកដល់សម្ដីឃាតករម្នាក់នោះដែលនិយាយថាលោកអូប្រាគឺជាអ្នកឲ្យខ្លួននឹងមកសម្រាប់កូនស្រីនៃគ្រួសារនេះនឹងយកសម្បត្តិទៅយិនចឹងគេមិនទាន់ដឹងថាសម្បត្តិមួយនោះជាអ្វីផងតែឃាតករមួយនោះបានសម្លាប់ខ្លួនភ្លាមយិនចឹងកាន់តែបារម្ភជាមួយនឹងតួស្រីដែលរត់ចេញមកខាងក្រៅដើម្បីជួយសង្គ្រោះនាងទាំងខ្លួនឯងនឹងមានរបួសតែគេក៏បានឃើញលីហ៊ូចឹងនឹងជួយសង្គ្រោះនាងបាត់ទៅហើយធ្វើឲ្យគេនឹងបញ្ញាចូលទៅខាងក្នុងវិញហើយនេះក៏ជាអ្វីដែលលីហ៊ូចឹងនឹងមានអារម្មណ៍ថាមានអ្នកកំពុងតែមើលគេដូចគ្នាអំឡុងពេលជាមួយគ្នាលោកចៅពិតជាឆ្ងល់ខ្លាំងមែនទែនព្រោះថារាងកាយរបស់យិនចឹងពោពេញទៅដោយឈាមប៉ុន្តែជីពចររបស់គាត់ដូចជាមិនអីនោះទេហើយក៏មិនឃើញមានរបួសថ្មីនោះដែរគាត់សង្ស័យថាវាគឺជារបួសចាស់អីចឹងណាតែមានអំណងចង់មើលរបួសចាស់នៅខាងក្រៅក្នុងរបស់តួប្រុសគេស្ដាប់លើបែបនេះហើយក៏បានធ្វើជាដឹងខ្លួនសម្លឹងទៅមើលតួស្រីដែលកំពុងហូរទឹកភ្នែកដោយក្តីបារម្ភគេក៏បានប្រាប់ថាខ្លួនឯងនឹងមិនអីនោះទេឈាមអស់ទាំងនេះគឺជារបស់អ្នកដទៃទៅអ្នកទាំងពីរនឹងបានលើកតួប្រុសឡើងទៅលើគ្រែយិនចឹងគេដឹងទាំងអស់អំពីសកម្មភាពនៃការព្រួយបារម្ភរបស់តួស្រីដែលធ្វើឲ្យគេនឹងពិតជាមានភាពកក់ក្ដៅនៅក្នុងចិត្តខ្លាំងមែនទែនបន្តនិយាយលួងលោមនាងកុំឲ្យបារម្ភអំពីគេអីរួចអ្នកមីងចៅនឹងក៏បានហៅតួស្រីឲ្យចុះទៅខាងក្រៅដើម្បីរាយការណ៍ប្រាប់ទៅកាន់លោកមន្ត្រីអំឡុងពេលដែលលីហ៊ុយអានកំពុងតែពិនិត្យមើលលិខិតធ្វើដំណើររបស់តួប្រុសអ្នកមីងចៅក៏បានសួរទៅកាន់តួស្រីអំពីពាក្យមេវិជ្ជាការដែលសារតែគាត់អត់យល់អីចឹងណាតែលីហ៊ុយអាននឹងប្រាប់អំពីទូនីតិនិងសមាសធាតុប្រកាសរបស់ខ្លួនតួស្រីស្មានតែគេនឹងគឺជាអ្នកប្រែតមានកម្លាំងទុនខ្សោយមិននឹកស្មានថាគេនឹងគឺជាមន្ត្រីធំតតែសោះភ្លាមនោះស៊ូរ៉ែនក៏បានចូលមករាយការណ៍អំពីអ្នកដែលនៅរស់ត្រូវបញ្ជូនទៅកាន់កន្លែងសួរចម្លើយទើបលីហ៊ុយអានដែលជាព្រះម្ចាស់លីនឹងប្រាប់ទៅកាន់តួស្រីឲ្យនៅផ្ទះចាំទទួលដំណឹងក្នុងករណីមួយនេះមន្ត្រីនឹងដោះស្រាយជូនអីចឹងណាតែហេតុការណ៍ដដែលបែបនេះធ្វើឲ្យតួស្រីនឹងពិតជាព្រួយបារម្ភយ៉ាងខ្លាំងខ្លាចមនុស្សអស់ទាំងនោះត្រឡប់មកសងសឹកវិញទើបសម្រាប់ចិត្តនាំគ្រួសាររបស់នាងចាក់ចេញពីទីក្រុងលុយអាននៅពេលចូលឆ្នាំព្រះម្ចាស់លីស្ដាប់ឮបែបនេះហើយគេគិតថាវានឹងគឺជាគំនិតរបស់តួប្រុសតែតួស្រីថាអត់ទេដោយសារតែនាងនឹងគឺជាមេគ្រួសារតែព្រះម្ចាស់លីមិនអនុញ្ញាតឲ្យនាងចាក់ចេញនៅក្នុងពេលនេះឡើយដល់ឪពុកម្ដាយរួមជាមួយនឹងលោកពូរបស់នាងស្លាប់បាត់អស់ហើយនៅសល់តែនាងដែលជាសាក្សីម្នាក់ប៉ុណ្ណោះដូច្នេះទោះតែរឿងក្តីមួយនេះចប់ទើបនាងនឹងអាចចាក់ចេញទៅបានសូមកុំឲ្យនាងបារម្ភអីគាត់នឹងការពារគ្រួសារមួយនេះរហូតដល់រឿងក្តីបញ្ចប់លើបែបនេះអ្នកមានចៅពិតជាអរគុណទៅកាន់ព្រះម្ចាស់លីខ្លាំងមែនទែនអំឡុងពេលជាមួយគ្នាស្រាប់តែលោកចៅវាយស្រុកនឹងបាននាំមនុស្សរបស់ខ្លួនយ៉ាងច្រើនចូលឆែកឆេរនៅក្នុងភូមិដើម្បីស្វែងរកឃាតករដោយនិយាយអួតអាងមើលតែខ្លួនឯងនឹងយកចិត្តទុកដាក់ជាមួយនឹងប្រជាជនខ្លាំងណាស់អីចឹងណាតែឃើញព្រះម្ចាស់លីនៅទីនេះទៀត
គេកាន់តែអួតបន្ថែមចំណែកឯយានចឹងគេកំពុងតែលើបមើលពីខាងលើមកដូចគ្នារំពេចនោះទីប្រឹក្សាគូនឹងក៏បានរកឃើញផ្លាកព្រលឹងរបស់តួប្រុសនៅខាងក្រោយពួកគាត់នឹងពិតជាខ្លាំងយ៉ាងខ្លាំងសួររកម្ចាស់ផ្ទះដែលមានផ្លាកព្រលឹងមួយនេះទើបតួស្រីនឹងបញ្ញាចេញមកគាត់នឹងឃើញតួស្រីភ្លាមមកគាត់ឡើងភ្ញាក់ផ្អើលតែម្ដងរួចតួស្រីនឹងក៏បាននិយាយអំពីមូលហេតុដែលខ្លួនឯងគោរពផ្លាកព្រលឹងមេតបធំនៃវូអែនតែលោកចៅវាយស្រុកអត់ខ្វល់អំពីសម្ដីរបស់នាងនោះឡើយថែមទាំងចង់ឲ្យគេនឹងចាប់នាងយកទៅសវ៉ាស្រុករួមជាមួយនឹងផ្លាកព្រលឹងមួយនេះទៀតផងព្រះអម្ចាស់លីក៏ចេញមកសួរទៅកាន់ចៅវាយស្រុកដែលគាត់មិនដឹងថាច្បាប់មួយណាដែលធ្វើបែបនេះអីចឹងណាចៅវាយស្រុករកនឹកបន្តិចក៏គិតថាព្រះអម្ចាស់លីនឹងគឺជាអ្នកប្រាជ្ញមិនដឹងរឿងអីនោះទេទើបគាត់និយាយអំពីពាក្យចាមរាមនៃទង្វើអាក្រក់របស់តួប្រុសដែលមើលងាយទៅកាន់មន្ត្រីស៊ីវិលថែមទាំងសម្រាប់បង្គោលក្រុមទៀតផងលុះពេលព្រះអម្ចាស់លីចេញមកការពារទង្វើតស៊ូរបស់តួប្រុសធ្វើឲ្យលោកចៅវាយស្រុកនឹងគេកាំងនិយាយអ្វីឡើងចាញ់បដ ហើយបន្ទាប់មកព្រះអម្ចាស់លីក៏បានហុចផ្លាកព្រលឹងឲ្យតួស្រីដោយនិយាយថាការគោរពមិនមែនជាបទល្មើសអីអញ្ចឹងណាធ្វើឲ្យតួស្រីនឹងពិតជាអរគុណទៅកាន់ទ្រង់យ៉ាងខ្លាំងលោកចៅវាយស្រុកដឹងថាព្រះអម្ចាស់លីមិនសូវពេញចិត្តជាមួយនឹងទង្វើរបស់ខ្លួនក៏បញ្ញានិយាយដូចជាដឹងកំហុសដោយអញ្ជើញព្រះអម្ចាស់លីនឹងត្រឡប់ទៅវិញដើម្បីឲ្យគេរាយការណ៍អំពីរឿងនេះលុះពេលដែលលោកចៅវាយស្រុកចាក់ចែងអំពីកន្លែងសម្រាប់របស់ព្រះអម្ចាស់លីក៏ពិតជាឆ្ងល់ខ្លាំងមែនទែនមិនបានជាព្រះអម្ចាស់លីនឹងនិយាយទៅខាងជាចឹងព្រោះក្នុងតឡាការអ្នកណាក៏គេដឹងដែរថារាជគ្រូលីជាមួយនឹងលោកអូប្រៃវៃមានចំនួនជាយូរណាស់មកហើយតែតំណែងរបស់ពួកគេនឹងពិតជារញ៉េរញ៉ៃខ្លាំងណាស់បើទោះបីជាមានចំនួនបែបនេះក៏គ្រួសារលីនឹងនៅតែបញ្ជូនមនុស្សរបស់ខ្លួនឲ្យទៅសិក្សាជាមួយនឹងលោកមេតបហឹកនៃគ្រួសារវៃដែលធ្វើឲ្យពួកគេនឹងកាន់តែកញ្ញាញខួរមិនយល់អំពីតំណែងនៃគ្រួសារទាំងពីរនោះឡើយចៅវាយស្រុកអត់ដឹងបន្ទោសអ្នកណានោះទេមានតែបន្ទោសទីប្រឹក្សារបស់ខ្លួនឯងនឹងតែម្ដងថាមិនបានផ្ដល់យោបល់ឲ្យគាត់ធ្វើឲ្យគាត់ទៅនិយាយអែបអបែរជាត្រូវគេស្អប់ជំនួសមកវិញទីប្រឹក្សាគូនឹងក៏ទទួលយកកំហុសមួយនេះដូចគ្នាទើបអ្នកទាំងពីរនឹងត្រឡប់ទៅវិញគិតអំពីផែនការបន្តទៀតស៊ូរ៉ែនក៏ដេញលោកចៅវាយស្រុកឲ្យទៅហើយគេពិតជាធូរចិត្តខ្លាំងមែនទែនឬក៏យកកញ្ចែរបស់ក្រុមឃាតករនឹងមកឲ្យព្រះអម្ចាស់លីមើលទ្រង់ក៏ដឹងយ៉ាងច្បាស់ថាវានឹងគឺជាមនុស្សរបស់គ្រួសារវៃបាននិយាយបន្តអំពីសៀវចឹងថាខំស្វែងរកនៅជួរមកតែគេបែរជាមកធ្វើជាប្តីប្រពន្ធនៅលីងអានទៅវិញស៊ូរ៉ែនណាគេមិនជឿនោះទេដោយសារតែគាត់នឹងមានកំហឹងខ្លាំងណាស់បើទោះបីជាអធិរាជគំរាមយកគាត់ទៅដាក់គុកដើម្បីបង្ខំឲ្យរៀបការជាមួយពនាងឬក៏គ្រួសារអភិជនផ្សេងទៀតក៏គាត់មិនយល់ព្រមនោះដែរគ្មានផ្លូវបែបនេះអីអញ្ចឹងណាដែលកាលពីក្មេងព្រះអម្ចាស់លីធ្លាប់រៀនជាមួយនឹងតួប្រុសរបស់យើងបើទោះបីជាបែកគ្នាយូរយ៉ាងណាក៏ដោយក៏គាត់នឹងប្រកាសចិត្តថាម្នាក់នេះគឺជាសៀវចឹងនេះឯងដែលបន្តយករូបគំនូរដែលគាត់ទៅនឹងបានគូនឹងឲ្យធូរ៉ែនធ្វើការចែកចាយវានៅយានចៅនោះគេនឹងដឹងច្បាស់ជាមិនខានតែរឿងជាបន្តក៏បានបង្ហាញអំពីព្រះអម្ចាស់លីធ្វើដំណើរទៅកាន់ផ្លូវស៊ីគូចៃដានស្ដាប់លើក្ររបស់អ្នកមីងកាំងនឹងកំពុងតែនិយាយអាក្រក់អំពីគ្រួសាររបស់តួស្រីដែលមានអ្នកស្លាប់ក្នុងពេលថ្មីនេះក៏ធ្វើជាឈប់មើលរបស់របរដើម្បីលើបស្ដាប់ពួកគេនឹងនិយាយគ្នារំពេចនោះអ្នកមីងកាំងក៏បានកប់សង្កល់ឃើញថាគាត់នឹងកំពុងតែលួចស្ដាប់ខ្លួនក៏បបួលគ្នានឹងឡំពាត់ទៅលើព្រះអម្ចាស់ដែលអត់ដឹងអំពីស្មារតីរបស់គាត់អីអញ្ចឹងណាព្រះអម្ចាស់នឹងគាត់និយាយថាខ្លួនឯងគឺជាមិត្តភក្តិរបស់តួស្រីចង់ដឹងអំពីរឿងរ៉ាវនៃគ្រួសារនេះសូមឲ្យពួកគាត់នឹងនិយាយប្រាប់ខ្លួនផងតែអ្នកមីងអស់ទាំងនោះពិតជាមិនទុកចិត្តនោះឡើយទៅព្រះអម្ចាស់លីនឹងបានយកប្រាក់ឲ្យពួកគាត់ដើម្បីនិយាយអំពីរឿងមួយនេះពួកអ្នកមីងគ្រាន់តែទទួលបានប្រាក់ហើយមិនទាន់បាននិយាយប្រាប់រឿងរ៉ាវទៅកាន់ព្រះអម្ចាស់លីផងតែអ្នកមីងចៅនឹងបានមកដល់ហៅទៅកាន់ទ្រង់តែម្ដងពួកអ្នកគ្រប់គ្នានឹងភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីដឹងថាម្នាក់នេះគឺជាមន្ត្រីធំបញ្ញាបកគោប្រាក់ឲ្យទ្រង់វិញហើយរត់ចេញទៅដែលធ្វើឲ្យទ្រង់នឹងពិតជាមិនអាចសួរទៅកាន់អ្នកណាម្នាក់បាននោះឡើយចំណែកឯអ្នកមីងកាំងគាត់ពិតជាមិនអស់ចិត្តនោះទេក៏បានសួរទៅកាន់អ្នកមីងចៅទៅអ្នកមីងចៅនឹងបាននិយាយតែម្ដងទៅថាមកម្នាក់នេះគឺជាមន្ត្រីធំសូម្បីតែលោកចៅវាយស្រុកក៏កោតខ្លាចជាមួយនឹងគាត់ដែរទើបអ្នកស្រីកាំងដូចជាមានគំនិតទៅលើគាត់តែម្ដងចំណែកអស់រយៈពេលជាច្រើនព្រះអម្ចាស់លីព្យាយាមសួរទៅកាន់អ្នកភូមិអំពីគ្រួសាររបស់តួស្រីខ្លាំងមែនទែនតែអ្នកភូមិគ្មានអ្នកណាហ៊ាននិយាយអំពីរឿងមួយនេះឡើយគ្រាន់តែដឹងថាតួស្រីចង់រក្សាផ្ទះរបស់ខ្លួនក៏រៀបការជាមួយនឹងសៀចឹងចំណែកឯលិខិតធ្វើដំណើរក៏ត្រឹមត្រូវគ្មានអ្វីគួរឲ្យសង្ស័យនោះទេព្រះអម្ចាស់លីក៏ដឹងច្បាស់ប្រសិនបើវានឹងគឺជាផែនការរបស់សៀចឹងគេច្បាស់ជាមិនធ្វើឲ្យមានការសង្ស័យនោះឡើយរំពេចនោះអ្នកស្រីកាំងក៏បានដើរលើបមករើព្រះអម្ចាស់ដោយស្ម័គ្រចិត្តនិយាយរឿងគ្រួសាររបស់តួស្រីទៅប្រាប់ទ្រង់អីចឹងណាតែគាត់ក៏ត្រូវការរបស់លើកទឹកចិត្តបន្តិចដែរទើបស៊ូរ៉ែនឹងបានបកគោប្រាក់មួយចំនួនទៅឲ្យគាត់លោកស្រីកាំងនឹងក៏បាននិយាយរៀបរាប់អំពីភាពចង្រៃអត្តបាតរបស់តួស្រីបណ្ដាលឲ្យគ្រួសារទាំងមូលត្រូវបានស្លាប់រួមជាមួយនឹងលោកពូរបស់នាងទៀតផងរួចក៏និយាយអំពីប្តីរបស់នាងវិញម្ដងថាគាត់នឹងគ្មានគ្រួសារបានជាការចូលក្នុងផ្ទះរបស់តួស្រីអ្នកភូមិនៅទីនេះគេដឹងគ្រប់គ្នាអ្វីដែលសំខាន់គាត់បានកត់សម្គាល់ឃើញថាអ្នកទាំងពីរនឹងគាត់បានរៀបការនៅក្នុងពិធីតែប៉ុណ្ណោះព្រោះតួស្រីនៅព្រមចារីអីអញ្ចឹងណាដល់លើបែបនេះស៊ូរ៉ែនគេបញ្ញាខំខាត់កុំឲ្យគាត់និយាយបន្តទៀតអីប៉ុន្តែព្រះអម្ចាស់នៅតែចង់ឲ្យគាត់នឹងនិយាយបន្ថែមទៀតទើបអ្នកស្រីកាំងនឹងរៀបរាប់អំពីដំណើររបស់តួស្រីដែលបញ្ជាក់ថានាងនៅបរិសុទ្ធធ្វើឲ្យព្រះអម្ចាស់លីនឹងយល់អ្វីគ្រប់យ៉ាងហើយដែលចង់ចាក់ចែងពីទីនោះតែអ្នកស្រីកាំងគាត់អត់ទាន់អស់ចិត្តគាត់ចង់និយាយបន្ថែមទៀតបើទោះបីជាស៊ូរ៉ែននឹងឲ្យប្រាក់ទៅគាត់យ៉ាងណាក៏ដោយក៏គាត់នឹងនៅតែចង់និយាយឆ្លងកាត់ការនិយាយរបស់អ្នកស្រីកាំងព្រះអម្ចាស់លីកាន់តែប្រកាសចិត្តថាម្នាក់នោះគឺជាសៀវចឹងនឹងឯងហើយសាច់រឿងរបស់យើងនៅក្នុងភាគនេះក៏ត្រូវបានចប់ដូចគ្នាអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាការសម្ដែងរឿងរបស់ admin ជួបគ្នានៅវីដេអូជាបន្តទៀតបាយបាយ